មានចឹងដែរម្ដាយរៀបការជាមួយនឹងកូនចិញ្ចឹមមិនដល់មួយឆ្នាំផងបញ្ចប់ការលែងលះព្រោះតែមូលហេតុនេះស្ត្រីជនជាតិរុស្ស៊ីម្នាក់ដែលបានបង្កឲ្យមានការភ័យផ្អើលនិងហួសចិត្តនៅលើប្រព័ន្ធជំនាញពិភពលោកនៅពេលសម្រេចចិត្តរៀបការជាមួយនឹងកូនប្រុសចិញ្ចឹមអាយុ23ឆ្នាំរបស់ខ្លួននោះកាលពីពេលថ្មីៗនេះបានប្រកាសដាក់ពាក្យលែងលះគ្នាហើយនេះបើតាមគេហទំព័រ La Bible របស់ចក្រភពអង់គ្លេសចេញផ្សាយនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024កន្លងទៅថ្មីៗនេះ54ឆ្នាំរស់នៅសាធារណរដ្ឋតាតាស្តង់នៃសហព័ន្ធរុស្ស៊ីបានជួបកម្មាដានីលស៊ីសៅស្គីជាលើកដំបូងនៅពេលដែលលោកស្រីធ្វើជាគ្រូបង្រៀននៅមណ្ឌលកុមារកំព្រាដែលដានីលរស់នៅនៅពេលនោះដានីលទើបមានអាយុ13ឆ្នាំប៉ុណ្ណោះដោយជានិស្ស័យមិនយូរប៉ុន្មានលោកស្រីអៃសិលូបានស្នើសុំដានីលយកទៅចិញ្ចឹមនៅពេលគេមានអាយុ14ឆ្នាំរឿងគួរឲ្យភ្ញាក់ផ្អើលបានកើតឡើងដោយ8ឆ្នាំក្រោយមកអៃសិលូដែលជាម្ដាយចិញ្ចឹមនិងដានីលដែលជាកូនប្រុសចិញ្ចឹមបានសម្រេចចិត្តភ្ជាប់ចំណងស្នេហាជាមួយគ្នាក្នុងពិធីមង្គលការមួយដែលធ្វើឡើងនៅទីក្រុងកាសានយ៉ាងរីករាយក៏ប៉ុន្តែផ្ទុយទៅវិញបន្ទាប់ពីរៀបការរួចគូស្នេហ៍មួយគូនេះរងការរិះគន់និងការប្រមាថយ៉ាងខ្លាំងពីសំណាក់មហាជនមន្ត្រីសុខុមាលភាពកុមារសម្ដែងការហួសចិត្តយ៉ាងខ្លាំងចំពោះអភិភិពានេះមិនត្រឹមតែប៉ុណ្ណោះមន្ត្រីសុខុមាលភាពកុមារបានយកកូនចិញ្ចឹម5នាក់ផ្សេងទៀតរបស់លោកស្រីអៃសិលូដែលមានក្មេងប្រុសម្នាក់និងក្មេងស្រី4នាក់ចេញពីការថែទាំរបស់លោកស្រីហើយក្មេងៗទាំងនោះត្រូវបានបញ្ជូនទៅផ្ទះថែទាំដោយរដ្ឋឬត្រឡប់ទៅជួបជុំញាតិមិត្តរបស់ពួកគេវិញចំណែកលោកស្រីអៃសិលូនិងដានីលបានគេចខ្លួនទៅរស់នៅទីក្រុងមូស្គូបន្ទាប់ពីអ្នកស្រុកដែលអ្នកទាំងពីររស់នៅបានតវ៉ាប្រឆាំងនឹងវត្តមានរបស់អ្នកទាំងពីរលោកស្រីអៃសិលូក៏បានចែករំលែកអំពីរបៀបដែលអភិភិពារបស់លោកស្រីនិងអតីតកូនប្រុសចិញ្ចឹមបានបំផ្លាញទំនាក់ទំនងលោកស្រីជាមួយនឹងក្រុមគ្រួសាររបស់លោកស្រីយ៉ាងដូចថាឥឡូវនេះទាំងឪពុកដែលស្រឡាញ់ខ្ញុំបំផុតក៏មិនទទួលស្គាល់ដែលចេញពីខ្ញុំផងដែរទោះជាយ៉ាងណាក៏ដោយអ្វីៗហាក់ដូចជាចាប់ផ្ដើមទៅបានយ៉ាងល្អរវាងគូស្នេហ៍មួយគូនេះដែលបានផ្លាស់ប្ដូរភាពម៉ត់ចត់ពីម្ដាយនិងកូនចិញ្ចឹមទៅជាប្ដីប្រពន្ធដោយលោកស្រីអៃសិលូបាននិយាយថាល្អអត់ខ្ចោះនិងមានសុភមង្គលបាទទោះបីជាត្រូវរស់នៅឯកោតែពីអ្នកក៏ពិតមែនយ៉ាងណាកំពុងតែមានសុភមង្គលស្រាប់តែអ្វីៗបើទៅជាល្វីងជូចិត្តយ៉ាងខ្លាំងលោកស្រីអៃសិលូដែលខូចចិត្តបានលាតត្រដាងថាអ្នកទាំងពីរបានចែកផ្លូវគ្នាពោលគឺមិនដល់មួយឆ្នាំផងបន្ទាប់ពីរៀបការដោយសារតែលោកស្រីបានដឹងថាដានីលកំពុងត្រៀមណាត់ជួបនារីម្នាក់ផ្សេងទៀតដែលគេស្គាល់នៅក្នុងគេហទំព័រណាត់ជួបស្នេហ៍មួយលោកស្រីគិតថាគ្មានជម្រើសអ្វីផ្សេងក្រៅតែពីការលែងលះនោះទេលោកស្រីបានសារភាពថាខ្ញុំមានការខ្មាស់អៀនក្នុងការសារភាពរឿងនេះខ្លាំងណាស់គូបញ្ជាក់ផងដែរថាច្បាប់ស្តីពីការសុំកូននិងកុមារឆ្នាំ2022នៃរដ្ឋមួយចំនួនបានចែងថាកូនចិញ្ចឹមត្រូវប្រព្រឹត្តតាមច្បាប់ដូចជាកូនបង្ការរបស់អ្នកសុំឬអ្នកចិញ្ចឹមដែរដូច្នេះបុគ្គលនោះមិនអាចរៀបការជាមួយនឹងឪពុកម្ដាយចិញ្ចឹមរបស់ខ្លួនបានទេហើយផ្ទុយមកវិញបើពួកគេព្យាយាមរៀបការរៀបការមង្គលការនោះនឹងត្រូវចាត់ទុកជាមុខៈដោយស្វ័យប្រវត្តិតែម្ដងទោះជាយ៉ាងណាក៏ដោយកូនចិញ្ចឹមត្រូវបានអនុញ្ញាតឲ្យរៀបការជាមួយនឹងសមាជិកគ្រួសារចិញ្ចឹមពួកគេរួមទាំងបងប្អូនប្រុសស្រីក៏ប៉ុន្តែច្បាប់ស្តីពីទំនាក់ទំនងដែលបានអនុម័តអាចមានភាពខុសប្លែកគ្នាទៅតាមប្រទេសនីមួយៗ